ពិតសេរីភាពយើងគូមានតែវិន័យគឺជារឿងទី1ដែលយើងត្រូវតែផ្ដោតសំខាន់ទៅលើហេតុអីប្រសិនបើគ្មានវិន័យក្នុងសាលាមួយប្រកាសជាអសនប់ធ្នាប់ហើយក៏នៅក្នុងប្រទេសក៏ត្រូវតែមានវិន័យប៉ុន្តែវិន័យនឹងគឺវាត្រូវស្របទៅតាមណាឬក៏ទៅវិន័យដើម្បីគៀបសង្កត់សេរីភាពផ្លូវចិត្តរបស់គាត់ឬក៏វិន័យដើម្បីបង្កើតឲ្យគាត់នឹងមានសក្តានុពលបញ្ចេញនៅក្នុងតាមខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងឱកាសថ្ងៃនេះដែរខ្ញុំបាទធាជីងថងព្រមទាំងបងឈិនឈើតបាទមានឱកាសបាទសូមមកធ្វើការជជែកគ្នាអំពីប្រធានបទស្ដីអំពីគ្រូកាត់សក់សិស្សតើទង្វើដែលគ្រូកាត់សក់សិស្សនឹងជាទង្វើខុសឬក៏ទង្វើត្រឹមត្រូវហើយនៅក្នុងប្រធានបទនេះខ្ញុំទាំងពីរអ្នកនឹងធ្វើការជជែកដោយលើកឡើងនៅបដិមតិមានន័យថាយើងបដិសេធមតិគ្នាទៅវិញទៅមកបាទនៅក្នុងវិធីដែលយើងនិយាយថាជាបដិសម្យោគបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរខ្ញុំបាទសូមបកគោវេទិកានេះទៅកាន់បងឈើតតើបងឈើតយល់យ៉ាងណាចំពោះការកាត់សក់សិស្សនេះតើវាជារឿងត្រឹមត្រូវឬគឺជារឿងខុសបាទអរគុណបងសម្រាប់ការមានឱកាសក្នុងការមកបញ្ចេញនៅការយល់ឃើញដែលតាក់ទងទៅនឹងការសិស្សគ្រូកាត់សក់សិស្សជាបញ្ហាមួយដែលយើងមើលទៅថាវាមានការប្រតិកម្មពីសង្គមជាច្រើនពីបញ្ហាពីអ្នកដែលជាលក្ខណៈជាទស្សនិកជនដែលគាត់បានតាមដានហើយគាត់មានការអ្នកថាស្គាល់ទោសគ្រូអ្នកខ្លះក៏កាន់ជើងសិស្សឬក៏យ៉ាងទៅហើយអ្នកខ្លះទៀតក៏គាត់ថាធ្វើគ្រូធ្វើអញ្ចឹងគាត់គ្រប់ត្រូលយ៉ាងទៅអានេះគឺជាតាមការយល់ឃើញរបស់មនុស្សប៉ុន្តែបើខ្ញុំតាមគណិតខ្ញុំគឺខ្ញុំនិយាយទៅតាក់ទងនឹងទស្សនវិទូគោរពកុសលអប់រំដល់លោកប៉ាឡូហ្វេរ៉េដែលគាត់ថាផ្ដល់សេរីភាពដល់សិស្សមានថាបើសិនជាយើងផ្ដល់សេរីភាពឲ្យគាត់នេះថាមិនមានការទទួលនៅចំហាយការគៀបសង្កត់ទេកាលណាយើងគៀបសង្កត់គាត់វាធ្វើឲ្យគាត់នឹងប៉ះពាល់ផ្លូវចិត្តព្រោះផ្លូវចិត្តវាសំខាន់ហើយណាមួយខ្ញុំឃើញរូបវីដេអូដែលគាត់ផុសនឹងវាជាលក្ខណៈថាធ្វើឲ្យប៉ះពាល់ផ្លូវចិត្តក្មេងមែនតែនណាកាត់ខ្លះធ្វើឲ្យគាត់យំទៀតអានឹងវាជាបញ្ហាមួយដែលជាផ្លូវចិត្តអញ្ចឹងយើងគ្រូគួរតែគិតឡើងវិញហើយនឹងពិចារណាពីបញ្ហានេះតើយើងមានវិធីសាស្ត្របែបណាសម្រាប់ដោះស្រាយបាទសូមអរគុណបាទអរគុណច្រើនមែនតើដែលបានលើកឡើងអំពីគ្រូវិទូប៉ាឡូហ្វេរ៉េបាទដែលមកធ្វើការគ្រប់គ្រងអំពីទល់ហិកបងបាទជាទស្សនៈរបស់ខ្ញុំការពិតការកាត់សក់នេះប្រកាសណាស់វាមានត្រូវមានខុសក៏ប៉ុន្តែក្នុងទស្សនៈរបស់ខ្ញុំក្នុងនាមជាអ្នកប្រឆាំងបាទខ្ញុំសូមធ្វើការបដិសេធថាការពិតសេរីភាពយើងគូមានតែវិន័យគឺជារឿងទី1ដែលយើងត្រូវតែផ្ដោតសំខាន់ទៅលើហេតុអីប្រសិនបើគ្មានវិន័យក្នុងសាលាមួយប្រកាសជាអសនប់ធ្នាប់ហើយយើងមើលឃើញច្រើនណាស់នៅតាមជាពិសេសថ្នាក់បឋមសិក្សាយើងមើលឃើញនៅតាមសាលារដ្ឋសិស្សអញ្ញាឲ្យជេរគ្នាជេរម្ដាយគ្នាពេញថ្នាក់បាទវាជារឿងពិតបាទហើយខ្ញុំឃើញជាក់ស្ដែងផ្ទាល់ភ្នែកអញ្ចឹងបើសិនជាយើងមិនពង្រឹងវិន័យយើងគិតថាសេរីភាពជេរម៉ែគ្នាពេញថ្នាក់យើងគិតថាតើវាជារឿងត្រឹមត្រូវទេអញ្ចឹងត្រូវមានវិន័យបាទសេរីភាពជារឿងល្អប៉ុន្តែវិន័យគឺជារឿងសំខាន់បាទបងវិន័យបើតាមបងស្ដាប់ថាវិន័យខ្ញុំគិតថាយើងច្បាស់ហើយគ្រួសារមួយសាលារៀនក្នុងនយោបាយនេះឬក៏នៅក្នុងប្រទេសក៏ត្រូវតែមានវិន័យប៉ុន្តែវិន័យនឹងគឺវាត្រូវស្របទៅតាមណាឬក៏ទៅវិន័យដើម្បីគៀបសង្កត់សេរីភាពផ្លូវចិត្តរបស់គាត់ឬក៏វិន័យដើម្បីបង្កើតឲ្យគាត់នឹងមានសក្តានុពលបញ្ចេញនៅក្នុងថ្នាក់វិន័យដទីនេះគឺយើងផ្ដោតទៅលើការគៀបសង្កត់ទៅលើអកប្បកិរិយារបស់គាត់មានន័យថាវាប៉ះឲ្យផ្លូវចិត្តវាមិនអត់ទេឧទាហរណ៍ថាបើសិស្សធ្វើខុសយើងហៅមកដាក់វិន័យតាមរយៈការឈរការអានមេរៀនយើងចាស់អានេះគឺជាការគៀបសង្កត់ក៏ប៉ុន្តែគឺជាការគៀបសង្កត់មួយឆ្ពោះទៅរកសេចក្តីល្អបាទគៀបសង្កត់សេចក្តីល្អតាមមកគៀបសង្កត់នឹងហៅមកគៀបសង្កត់ប៉ុន្តែហៅមកអប់រំឬក៏តាមវិន័យល្អប៉ុន្តែលក្ខណៈថាបញ្ហារាល់ថ្ងៃនេះគឺគាត់ថតផុសនៅក្នុងបណ្ដាញសង្គមមានន័យថាគាត់ធ្វើឲ្យសិស្សនៅក្នុងសិស្សហ្នឹងគាត់បានមិនមែនត្រឹមតែក្នុងថ្នាក់ទេដែលគាត់ខ្មាស់គេតែគាត់ខ្មាស់នរណាគេខ្មាស់នឹងប្រទេសខ្មាស់នឹងបណ្ដាញសង្គមពេញពិភពលោកតើគាត់មានទទួលបានការគៀបសង្កត់អត់នេះច្បាស់ជាគៀបសង្កត់អញ្ចឹងយើងត្រូវតែមានការគិតនិងជំរើសវិធីមធ្យោបាយបែបណាដើម្បីយើងជៀសវាងគុំកាត់សក់បាទហើយក៏ផុសយើងមិនស្អីយើងកាត់ក៏យើងគេថាយើងធ្វើបៀតទៅកុំឲ្យគេថាផុសបាទអូខេអញ្ចឹងយើងនិយាយថាគ្រាន់តែថតផុសវាជារឿងខុសដែរបាទចុះសួរថាប្រសិនបើយើងគិតនៅក្នុងជ្រុងវិជ្ជមានប្រសិនបើអាណាព្យាបាលឃើញចឹងអូកូនខ្ញុំសក់មើលទៅដូចជាមិនសមរម្យទេអាចទៅរៀនទៅកាត់ឲ្យសមរម្យទៅអានេះវាក៏ជាការចិត្តពលល្អមួយដែរប្រសិនបើយើងមើលវានៅក្នុងទស្សនវិជ្ជានៃភាពវិជ្ជមានប៉ុន្តែបើយើងមើលលើភាពអវិជ្ជមានអានឹងយើងក៏ជាអវិជ្ជមានហើយបាទនៅត្រង់នេះច្បាស់ជាឃើញវិជ្ជមានប៉ុន្តែបើនៅក្នុងគរុកុសលឥឡូវយើងនៅសតវត្សទី21គោលនយោបាយរដ្ឋាភិបាលលើបានចេញក៏ឲ្យយើងនឹងគ្រូនឹងគិតអំពីសិស្សកុំឲ្យប៉ះពាល់ផ្លូវចិត្តសិស្សក្នុងលក្ខខណ្ឌបែបណាក៏ដោយ
វិន័យនឹងថាល្អហើយប៉ុន្តែវិន័យបែបណាដែលយើងមើលរូបភាពថាវាមិនប៉ះពាល់ដល់ផ្លូវចិត្តកន្លែងនេះខ្ញុំនៅតែស្គាល់ធ្ងន់ថាផ្លូវចិត្តគឺសំខាន់ បាទផ្លូវចិត្តគឺសំខាន់ក៏ប៉ុន្តែប្រសិនបើមិនបានអប់រំឲ្យបានត្រឹមត្រូវអំពីអាកប្បកិរិយារបស់សិស្សវាក៏ជារឿងមួយដែលគួរពិចារណាផងដែរប្រសិនបើយើងនៅថាអូខ្លាចគាត់ខូចគាត់អីចុះប្រសិនបើគាត់ខូចតើអនាគតគាត់ទៅជាយ៉ាងណានេះក៏ជាបញ្ហាដែលយើងត្រូវគិតដែរបាទ បាទត្រង់បញ្ហារបស់ខ្ញុំទាំងពីរអ្នកនេះគឺបានបញ្ចប់នៅត្រឹមហ្នឹងខ្ញុំបើសិនជាបងប្អូនយល់យ៉ាងណាសូមបងអ្នកធ្វើអ្នកថាធ្វើការសំយោគនៅរាល់គំនិតទាំងពីរតើវាមានលក្ខណៈបែបណាវាទៅតាមជ្រុងនីមួយៗតើវាគួរទៅសមហេតុសមហេតុអត់នៅតាមសម័យសហសម័យយើងនេះការវិវត្តនៃចំណេះដឹងមនុស្សគឺវិវត្តខ្ពស់ជាងសម័យដើមបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅពេលក្រោយបាទសូមអរគុណ